ខ្ញុំអត់សង្សារខ្ញុំអត់គូក៏មិនទៅអ្នកណាអ្នកចេញតែថាមិនស្រួលអត់សង្សារដែរបើខ្លាំងស្រឡាញ់គ្នាមួយស្មៃបើខ្លាំងធ្វើសង្សារមួយស្មៃចង់មានម៉ែក្មេកនឹងគេដែរហើយគាត់ម៉ែនាមកូនប្រសាស្រីចង់មានពុកក្មេកនឹងគេដែរបែកូនខំត្រូវកុំប្រកាន់កូនអីខ្ញុំគ្រាន់តែស្រមើស្រមៃខ្ញុំគ្រាន់តែស្រមើស្រមៃហេតុអ្វីពេលនេះខ្ញុំមានក្តីសុខហេតុអ្វីពេលនេះខ្ញុំមានក្តីសុខបើខ្ញុំនេះបានរៀបការខ្ញុំរំឲ្យអូនដៃហើយបាត់ភាពស្រីស្រីឲ្យចូលរួមទៀងវងមានអតីតាអបិយារំខ្លាំងហ្មងមានអនិច្ចអនុគឺជាគិតស៊ីវិរំហ្មងអាការៈរមមយមកមកលៀបអាថងជួបគ្នាម្ដងដឹងទៅរំហុយដៃជួបគ្នាម្ដងដឹងទៅរំហុយដៃក្មួយរាជនីគេធ្វើបែបនេះចំពោះឯងវាជារឿងស័ក្តិសមហើយបើប៉ាជាក្មួយរាជនីក៏ប៉ាធ្វើបែបនេះដែរហើយឯងគុំតែកាត់ទុកមិនសុខចិត្តព្រោះរឿងនេះវាជាកំហុសរបស់ឯងទាំងស្រុងប៉ាខ្ញុំព្រមទទួលស្គាល់កំហុសតាអញ្ចឹងព្រមទទួលស្គាល់កំហុសវាជារឿងល្អណាស់លោកកូនប៉ុន្តែអ្វីៗវាហួសពេលអស់ហើយខ្ញុំគិតថាមិនទាន់ហួសពេលទេប៉ាឲ្យតាប៉ាចេញមកជួយកូនឯងចង់ឲ្យប៉ាជួយឯងយ៉ាងម៉េចគឺខ្ញុំចង់ឲ្យប៉ាចូលស្ដីដឹងដូចគ្នាកូនមិនដែរប៉ារឿងអាស្រូវរបស់កូនវាធំណាស់អ្នកណាក៏គេដឹងលឺដែរហើយអ្នកណាគេទៅព្រមលើកូនឯងទៀតណាប៉ាបើយើងមិនសាកផងយើងមិនដឹងប៉ាហើយមនុស្សក្នុងលោកប៉ាអ្នកណាក៏ធ្លាប់ខុសដែរតែសំខាន់ណាជឿចេះកែខ្លួនមែនទេប៉ាហើយខ្ញុំសន្យាមួយប៉ាថាអញ្ចឹងខ្ញុំនឹងព្រមកែខ្លួនដូចជារបស់របស់កូនចៅឲ្យតែកូននេះបានជានិយាយជាពុនរបស់កូនណារឿងនេះចាំប៉ាស្ទាបទុកមើលសិនអរគុណប៉ាមិនបាច់អរគុណប៉ាទេព្រោះប៉ាក៏គ្មានសង្ឃឹមដែរហើយខ្ញុំមានអារម្មណ៍ឡើងទៅកាន់តែខ្លាំងទៅចង់ខ្ញុំពិតជាលងស្រឡាញ់គេពិតប្រកបមែនណាខ្ញុំពិតជាអត់មានចិត្តខ្លួនឯងសោះហើយតែបានជាខ្ញុំធ្វើលងស្រឡាញ់គេរហូតដល់ចិត្តអត់ហួចចឹងពេលនេះគេទៅណាគេពុំធ្វើអីគេមានលឹកដល់ខ្ញុំខ្លាំងអត់ពេលនេះខ្ញុំនឹកគេខ្លាំងណាស់ម៉ាក់ចាគឺម៉ាក់ហើយនឹកឃើញយ៉ាងម៉េចហ្នឹងមកអង្គុយដណ្ដើរដណ្ដងតែម្នាក់ឯងហ្នឹងអូកូនចាញ់មកស្រូបយកខ្យល់អាកាសហ្នឹងម៉ាក់ហើយការចាក់ចែងរបស់ក្មួយភូភ្លាមអញ្ចឹងប៉ាម៉ាក់ទទួលយកអត់បានសោះព្រោះអីក្មួយភូគេជាមនុស្សល្អជាមនុស្សស្មោះត្រង់អាចទុកចិត្តបានពិតជាមិនចង់ឲ្យគេចាក់ចែងទៅមែនតែយ៉ាងណាក៏ល្អមួយយ៉ាងដែរដែលគេបានចាក់ចែងពីគ្រួសារមួយនេះព្រោះថាបើសិនជាគេនៅបន្តគេនឹងមិនមានអនាគតល្អទេព្រោះអនាគតរបស់គេអាចនឹងក្លាយជាអ្នកដែលល្បីល្បាញម្នាក់គេអាចខ្លាចជាមនុស្សល្បីល្បាញបានមិនទៅម៉ាក់គឺក្មួយវិភូបានទូរស័ព្ទប្រាប់ម៉ាក់ថាមានតារាល្បីលំដាប់ជួរមុខម្នាក់ឈ្មោះភក្ត្រាបានតាក់ទងឲ្យគេហ្នឹងទៅថតខ្សែភាពយន្តឥឡូវហ្នឹងគឺគេបានទៅជួបនាងហើយអញ្ចឹងបានន័យថាគេកំពុងតែនៅជាមួយតារាស្រីម្នាក់ហ្នឹងមែនទេម៉ាក់ត្រូវហើយព្រោះក្មួយវិភូបានប្រាប់ម៉ាក់ថាតារាស្រីម្នាក់ហ្នឹងគឺបានរៀបចំកន្លែងស្នាក់នៅឲ្យគេរួចរាល់ហើយមានមហិច្ឆតាខ្ពស់ណាស់ចឹងតាបានចាក់ចេញទៅអត់ចាំថ្ងៃស្អែកសិនសោះវាជាសិទ្ធិនិងជាជំរឿនរបស់គេណាកូន
យើងគ្មានសិទ្ធិខឹងនឹងថាឲ្យគេឡើយហើយម្យ៉ាងទៀតគេបានចាញ់ពីផ្ទះរបស់យើងវាមិនរត់តែល្អមែនអត់ព្រោះបំណងកូនក៏មិនចង់ឲ្យគេនៅទីនេះដែរ ប៉ុន្តែកូនខឹងគេម៉ាក់ ខឹងរឿងអី ខឹងតែមនុស្សប្រុសចិត្តងាយម្នាក់ហ្នឹងគ្រាន់តែគេក្តាប់ភ្លាមក៏ទៅតាមគេផ្លែតឥឡូវហ្នឹងប្រហែលជាកំពុងតែផ្អែមល្ហែមជាមួយតារាស្រីម្នាក់ហ្នឹងផងមើលទៅ ហើយចាស់កូនតែគិតច្រើនទៅអីកុំគិតច្រើនកូននាំឈឺក្បាលទេ ម៉ាក់កាត់មើលមនុស្សប្រុសហើយនឹងមនុស្សស្រីនៅជាមួយគ្នាសមដែរអត់ អារឿងហ្នឹងវារត់តែមិនចាំបាច់កូនគិតទៀតអីព្រោះអីអ្នកខូចខាតមិនមែនកូនណា ប៉ុន្តែកូន ប៉ុន្តែយ៉ាងម៉េចណែអេដូចនេះហើយកូននឹងយ៉ាងម៉េចចេះបាត់បែងតាមមិនតាន់សោះដូចនេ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 ះ សូមអញ្ជើញភាសាទឹក សូមអញ្ជើញភាសាទឹក អរគុណ ម្ចាស់ចំការដ៏ធំប្រចាំស្រុកយើងនិងអ្នកប្រុសវណ្ណថាអនាគតស្វាមីអ្នកនាងរាជនីលោកស្រី អរគុណហើយ អរគុណច្រើនលោកប៉ោខ្ញុំស្វែងពាក្យហ្នឹងណា ចាអ្នកប្រុសដល់អញ្ចឹងញឹមបិទបត់ចិត្តទេប្រុសព្រៀងខ្លួនស្នេហ៍ញ៉ៃរើមុខ សៃប៉ោ ចាអ្នកស្រី អស់កាយការចឹងទៅ ហើយអ្នកស្រីតែខ្ញុំមកចង់នឹងស្ដាប់បន្តក្រែងអ្នកស្រីមានការអីប្រើខ្ញុំទៀតណា ប៉ោ ចាលោកប្រុស ឆាប់ចេញទៅ ចាលោកប្រុសអ្នកស្រី ខ្ញុំចង់និយាយបន្តិចមនុស្សយើងអ្នកណាក៏ធ្លាប់សាងកំហុសដែរប៉ុន្តែបើយើងហ៊ានទទួលស្គាល់កំហុសខ្លួនឯងហើយឈប់សាងកំហុសខ្លួនឯងបន្តទៀតនោះគឺល្អហើយ ខ្ញុំសូមអរគុណដល់លោកពូអ្នកមីងហើយខ្ញុំសូមសន្យាថាចាប់ពីពេលនេះទៅខ្ញុំនឹងកសាងខ្លួនបានល្អខ្ញុំនឹងចូលធ្វើជាព្រាននារីហើយខ្ញុំនឹងធ្វើជាស្វាមីដ៏ល្អនៅថ្ងៃអនាគត បានលើក្មួយនិយាយប្រាជ្ញាចិត្តបែបនេះមីងសប្បាយចិត្តខ្លាំងណាស់ក៏ប៉ុន្តែ តែយ៉ាងម៉េចអ្នកឆាប់និយាយមកព្រោះតាមស្ដាប់ទៅដូចជាស្ទាក់ស្ទើរ ត្រូវហើយអ្នកមីងនៅស្ទាក់ស្ទើរមែនទេ គឺមីងមិនចំទាស់នោះទេប៉ុន្តែរឿងនេះគឺសម្រាប់ចិត្តនៅលើរាជនីកូនស្រីរបស់មីង ប៉ុន្តែមែនហើយចំពោះរឿងនេះគឺមានតែកូនរាជនីសម្រាប់ខ្លួនគេផ្ទាល់ទេដែលអាចសម្រេចចិត្តបាន ខ្ញុំគិតថាលោកពូអ្នកមីងគឺជាម្ដាយពុករបស់នាងហើយខ្ញុំគិតថានាងប្រហែលជាមិនហ៊ានប្រកែកជាមួយទេមែនទេ ពិតមែនហើយដូច្នេះផានិតនឹងអ្នកយករឿងនេះទៅជជែកជាមួយរាជនីទៅណា ហើយខ្ញុំគិតថាបើសិនជាលោកពូអ្នកមីងចេញមុខអ្វីៗនឹងអាចទៅរួច គឺមិនអាចទៅរួចខ្ញុំសុំទោសលោកអ៊ំផងខ្ញុំសុំបដិសេធរឿងនេះជាដាច់ខាតមិនដោយសារតែកូនផលលោកអ៊ំជាព្រះនារីឬមួយក៏មិនទទួលខុសត្រូវអីទេប៉ុន្តែខ្ញុំជាមួយនឹងគាត់អត់មាននិស្ស័យជាមួយគ្នាសូម្បីតែបន្តិចខ្ញុំសុំទោសលោកអ៊ំម្ដងទៀតតែខ្ញុំគិតថាលោកអ៊ំជាមួយនឹងកូនប្រុសមិនបាច់ចាំព្យាយាមចំណាយពេលជាមួយនឹងរឿងហ្នឹងទេព្រោះវាអត់មានលទ្ធផលអីខ្ញុំក៏អត់អាចពេញកំណងរបស់លោកអ៊ំបានដែរខ្ញុំលាទៅសិនទេ ប៉ាគិតរួចហើយថាឯងប្រកាសជាយកមុខប៉ាទៅលក់ទីបំផុតឯងយកមុខប៉ាទៅលក់ពិតប្រកបមែនខ្មាស់គេខ្លាំងណាស់ ប៉ារឿងនេះបើយើងមិនសាក
គឺមិនដឹងទេ ឥឡូវវាដឹងហើយលទ្ធផលគឺអាម៉ាស់នឹងឯងសំណាងហើយដែលនាងមិនទុនអីអាបត់ចំពោះប៉ាបើនាងប្រលះទៅតាមចរិតរបស់នាងវិញហ្នឹងដឹងយកមុខទៅទុកតាណាទេ នាងធ្វើឲ្យគ្រួសាររបស់យើងមកកូននឹងសងសឹកនាង ឯងចង់ធ្វើអីគេ ប៉ាកុំទៅដឹងប៉ាចាំមើលចោល ណែកុំធ្វើអីផ្ដេសផ្ដាស់អសោះណា ប៉ាកុំបារម្ភកូនចេះគិតថាកូនគួរធ្វើរឿងអីហើយហើយមានមនុស្សអាចជួយកូនបាន អ្នកណា លទ្ធផលបែបណាចាំកូនជំរាបជូនប៉ាពេលក្រោយ បានថានេះអាកូននេះវិញហើយ ប្រឡងចប់ភ្លាមបាត់លោកគ្រូភ្លាមគ្នាដូចជានឹកលោកគ្រូ គ្នាក៏នឹកគាត់ដែរទូរស័ព្ទគាត់ក៏ទេមិនចូល Facebook គាត់ក៏បិទទៀតរាជិនីឯងមានដឹងថាលោកគ្រូទៅនៅណាអត់ឯងជាសិស្សសម្រាប់គាត់ឯងគួរតែដឹងថាគាត់នៅណាមិនត្រូវមកសួរគ្នាវិញហើយណាមួយគេមិនដឹងក៏គ្មានអីពាក់ព័ន្ធជាមួយគ្រូសាគ្នាទៀតដែរ គម្រោងគាត់ថាប្រឡងចប់នឹងជួយលោកគ្រូមកញ៉ាំអាហារជុំគ្នាតែឥឡូវខកណាត់អស់ហលីង ទីលោកគ្រូផ្ញើសារមកតានេះ មែនណាមើលផ្ញើសារថាម៉េច អត់ទេចាប់ភ្នាក់នេះស្ដាប់ មកអានឲ្យលឿនមក សួស្ដីកូនសិស្សសំណប់ អាយយសិតតែកូនសិស្សសំណប់ណែបើសិនជាប្រើជាមួយគ្នាវិញណាមិនដឹងជាល្អយ៉ាងណាទេមើលអានតមើល លោកគ្រូសុខសប្បាយជាទេចុះកូនសិស្សសំណប់វិញសុខសប្បាយអត់ពេលនេះលោកគ្រូរស់នៅបានសុខហើយដែលសារតែមានការជ្រុំជ្រែងពីតារាសម្ដែងភក្ត្រាហើយលោកគ្រូក៏នឹងក្លាយទៅជាតារាសម្ដែងនៅពេលខាងមុខនេះដែរកូនសិស្សសំណប់កុំភ្លេចគាំទ្រលោកគ្រូផងណាលាសិនហើយ អូយពិតជាអស់ចាមែនណាលោកគ្រូគ្រាន់តែឈប់ពីការងារបើកបរឡានភ្លាមមានឱកាសខ្លាចជាតារាសម្ដែងភ្លាមណាក៏ទៅមនុស្សប្រុសស្រស់សង្ហាពិតជាមានរិស័យមែន អូយទីលោកគ្រូបានថតជាមួយតារាសម្ដែងភក្ត្រានឹងទៀតណា មែនមើលឲ្យគ្នាសុំមើលតិច មើល អូពិតជាស្រស់ស្អាតណានេះកំឡោះសង្ហាប៉ះតារាស្រីលំដាប់ប្រទេសពិតជាអស្ចារ្យណាណែមើលលោកគ្រូសង្ហាមិនចាញ់តួកូនលំដាប់ប្រទេសប្រមាណនេះណាលោកគ្រូមុខជាល្បីល្បាញមិនខានឯងគិតដូចគ្នាឯសុភា ប្រកាសទេគ្នាក៏គិតចង់ដែរព្រោះតែមានការជ្រុំជ្រែងពីតារាសម្ដែងស្រីល្បីប្រចាំប្រទេសហើយគឺពិតជាអំណោយផលហើយ មែនហើយមើលលោកគ្រូហើយនឹងតារាសម្ដែងហ្នឹងស្និទ្ធស្នាលគ្នាដូចសង្សារអញ្ចឹងសមគ្នាខ្លាំងណាស់នេះបើបានជាគូមិនដឹងស័កសមគ្នាយ៉ាងណាណែរាជនីឯងគិតដូចគ្នាអត់នេះមើល រាជនីកាត់អីហ្នឹង ខ្មោចចូលដូចទៅរាល់ដងហ្នឹង សង្ហើយណាឃើញអត់ រាជនីក្រែងចេញតែញ៉ាំអីនៅខាងក្រៅមួយមិត្តភ័ក្តិមិនបានជាមកវិញធ្វើទឹកមុខដូចជាពិបាកមើលមិនកូន មែនហើយអ្នកនាងនេះមើលទៅមុខអ្នកនាងដូចជាចង់ស៊ីសាច់នរណាម្នាក់អញ្ចឹង ដឹងហើយចង់ស៊ីសាច់មនុស្សម្នាក់ អូយស្លាប់ហើយអ្នកនាងនេះអ្នកនាងខ្លាចជាយៈពីអង្ការហើយចង់ស៊ីសាច់ណាគេដែរ ចង់ស៊ីសាច់មនុស្សផងម្នាក់ អូយ ស៊ីសាច់មនុស្សប្រុស មនុស្សប្រុសទៀតនេះណាគេទៅអ្នកនាង តាមមនុស្សប្រុសណាទៅកូន គឺតកូនឡានស្ដាប់ចិត្តប៉ាម៉ាក់ហ្នឹងហើយ ក្មួយភូហ្នឹង មកភូ ហើយចោះក្មួយភូទៅធ្វើអីកូនឯងបានជាខឹងគេដល់ថ្នាក់ហ្នឹង គឺដោយសារតែនាយមកចុចម្នាក់ហ្នឹងណាមានចិត្តសាវ៉ារេមីរេរ៉ដូចចង់ស្រោអញ្ចឹង ក
ក្មួយភូហ្នឹងទៅសាវ៉ាជាមួយអ្នកណាគេដែរទៅ ក៏ជាមួយសាភាហ្នឹងឯងម៉ាក់ប្រាប់ថាស្រឡាញ់សាភាណាផ្អែមល្ហែមជាមួយសាភាល្អល្អិនជាមួយគេហើយនិយាយថាគេនឹងជាសិស្សសំណាប់ចិត្តទៀតសិតតែមានម្ដងចង់ចោលស្ដីគេប៉ុន្តែចុងក្រោយសិស្សជាមួយតារាស្រីម្នាក់នោះបាត់ម៉ាក់គិតមើលថាមនុស្សប្រុសបែបហ្នឹងឯងមានចិត្តសាវ៉ាដែរអត់ អូយអ្នកនាងខ្ញុំមកសុំបរិយាយចំនួនអ្នកម៉ាក់ជាទីគោរពនិងជាទីស្រឡាញ់របស់អ្នកនាងថាមនុស្សប្រុសដូចបងភូនេះគឺជាមនុស្សប្រុសកម្ពុជាសាវ៉ាដំបងឲ្យភ្នែកឲ្យដៃឲ្យពេញប៉ោងនេះឲ្យមានក្តីសង្ឃឹមស្យាក់ទៅតាក់ទងមួយអ្នកនាងសាភាមិនបានប្រមាណផងទៅលួចល្អោកល្អើនជាមួយតារាស្រីម្នាក់នោះហើយតែខ្ញុំឆ្ងល់ត្រង់ថា ឆ្កឹះរឿងអី គឺឆ្ងល់ត្រង់ថារឿងនេះវាជារឿងខ្ញុំជាមួយនឹងនាងសុភាហើយស្រាប់តែនឹងតូចរាជនីនេះទៅឈឺចិត្តឆ្អិតទ្រង់ជំនួសពួកខ្ញុំដែលជាម្ចាស់បេះដូងកំពុងតែធ្លុះធ្លាយនេះជាមួយនឹងប្រុសសាវ៉ាហ្នឹង មែនហើយម៉ាក់ក៏ឆ្ងល់ដូចជានាងប៉ោងអញ្ចឹងដែរ តែសារសាភាគេមិនពេកចិត្តរបស់កូនហ្នឹងឯងបើមិនមិនពេកក៏កុំខ្វល់ដែរ អូយស្លាប់ហើយនេះខ្ញុំមកតែដឹងថ្ងៃនេះទេថាអ្នកនាងជាមិត្តភក្តិដ៏ល្អម្នាក់សុខចិត្តឈឺចាប់ឆ្អិតទ្រង់ជំនួសមិត្តភក្តិហើយពិតជាគួរឲ្យសរសើរសុំសរសើរ ម៉ាក់ស្អែកកូនមានកម្រងឡើងតែពេញឯង កូនឡើងទៅភ្នំពេញមានការអី ដឹកក្មួយផោះធាកូនចង់ទៅលេងក្មួយ សុំទៅដែរខ្ញុំបានជួយកាន់អវ៉ាន់អ្នកនាង ជួយទៅនៅផ្ទះហ្នឹងទៅ អូយហេអ្នកនាងសរសៃតែឡើងទៅពេញហ្នឹងមានការអីផ្សេងទេហ៎ ណែបងប៉ោងគឺរបស់ខ្ញុំកុំមកចេះដឹងបិទមាត់ភ្លាម ក៏សួរបានដែរណោះអ្នកស្រីណោះធ្វើការល្អជីសាបាញ់ បាទ នឹកផោអ្នកស្រីតែឈើ ពួកឯងទាំងពីរទៅផ្ទះបាយចុះ ចាជួយរៀបលាប៉ុណ្ណឹងបានហើយបងផលទុកនឹងចាស់ហើយបងទៅមើលកូនផុសធាទៅណា ចាអ្នកស្រី មកបង បាទ អូនដូចជូន អរគុណអូន ចា តោះបងឆាប់ញ៉ាំទៅតនេះក្តៅ ចាបង តោះ យ៉ាងមិនដែរឆ្ងាញ់អត់ ឆ្ងាញ់ចុះអូនឆ្ងាញ់អត់ ណាចេះមកខលមកស្មានហៅឡូខ្ញុំសុំបងលភាបងខ្ញុំអនាគតបងដៃបងណាចាបងខ្ញុំមានរឿងមួយចង់ប្រាប់បងប៉ុន្តែរឿងនេះគឺជាសម្ងាត់អាកបាំងហើយខ្ញុំចង់និយាយពីអ្នកបងហើយសង្ឃឹមថាបងអត់យករឿងនេះប្រាប់អ្នកណាផ្សេងអញ្ចឹងណាអូខេហើយស្អែកបងទៅនេះអញ្ចឹងមិនយើងជួបគ្នាម៉ោង 7 ព្រឹកណា ហើយទីតាំងខ្ញុំនឹងជំរាបប្រជុំបងតាមក្រោយបាទអរគុណចាំបងណាបាទជំរាបបងសង្ឃឹមថាគម្រោងការមួយនេះនឹងជោគជ័យទៅចោះ ពីណាគេនឹងបង អូគឺមនុស្សរោគចិត្តហ្នឹងតែងតែខលមកអត់ប្រយោជន៍តែអញ្ចឹងហើយរំខានមែន បើសិនជាអញ្ចឹងលើកក្រោយបងមិនចាំបាច់លើកទេហើយចុចបិទទៅ
បាទបងដឹងហើយតើអូនឆាប់ញ៉ាំទៅតោះនេះក៏ដែរ ចាបង តើបានថាមានការសំខាន់អ្វីជាមួយខ្ញុំទៅសម្ដីរបស់គេធ្វើឲ្យខ្ញុំដូចជាមិនស្ងប់ចិត្តសោះគាត់ថា បាទបង នេះឯងមកចាំបងយូរហ៎ ទៅមកមុននេះដែរអរគុណបងដែលព្រមមកតាមការណាត់របស់ខ្ញុំ ឯងមានការអីចង់និយាយមួយបងឆាប់និយាយមក ឯងបានហូបនេះមកពីណា ខ្ញុំបានលាក់បាំងបងទេរូបថតនេះខ្ញុំបានថតតាំងពី3ខែមុនមកគឺខ្ញុំបានឃើញបងជាមួយនឹង Superstar ម្នាក់ដើរចូលក្នុងសន្តាគារតែចៃដន្យអីពេលនោះខ្ញុំក៏បានឃើញបងទើសងជាមួយគ្នាដើរចូលក្នុងសន្តាគារនឹងឯងតារាសីម្នាក់នោះដើរពាក់ម៉ាស់ថាគេស្គាល់ប៉ុន្តែរហូតដល់មុខបន្ទប់សន្តាគារទើបដោះម៉ាស់ចេញហើយខ្ញុំក៏ដឹងថានាងម្នាក់នោះជាអ្នកណា ឯងរួចថតបងមានបំណងអី បងតាមការប៉ັດទៅខ្ញុំគឺជាអ្នកចូលចិត្តប្រមាញ់រូបរបស់តារាព្រោះថារូបនេះអាចនឹងមានប្រយោជន៍សម្រាប់ខ្ញុំនៅថ្ងៃក្រោយឬក៏ថ្ងៃនេះ ឯងប្រាប់បងមកឯងចង់បានអី តាមការប៉ັດទៅខ្ញុំចង់ឲ្យបងជួយខ្ញុំរឿងមួយ ជួយឲ្យទៅ គឺរឿងរវាងខ្ញុំជាមួយនឹងបងស្រីរបស់បង លោកប៉ាអ្នកម៉ាក់បានប្រាប់ថារាជនីមិនព្រមរៀបការជាមួយនឹងឯងដាច់ខាត ប៉ុន្តែបងគឺជាបងប្រុសរបស់នាងខ្ញុំគិតថានាងអាចនឹងស្ដាប់បង ហើយបានថាលោកប៉ាអ្នកម៉ាក់នាងមិនស្ដាប់ផងចោះទម្រាំតាបងទៅនាងមិនស្ដាប់ ខ្ញុំមិនដឹងនិយាយបែបណាជាមួយបងទេព្រោះប្រាប់បងថាស្ថានភាពគ្រួសារបងនិងខ្ញុំគឺប្រហាក់ប្រហែលគ្នាបើបងមិនជួយខ្ញុំអនាគតបងថៃរបស់បងអាចនឹងជាអ្នកបើកឡានកថាបានដែរ ឯងនិយាយចឹងចង់បានន័យថាម៉េច ខ្ញុំចង់និយាយថារាជនីកំពុងតែស្រឡាញ់អ្នកបើកឡាននឹងឯងបងដឹងទេខ្ញុំស្រឡាញ់ប្អូនរបស់បងចង់រៀបការជាមួយនាងខ្ញុំមិនខ្វល់ថាបងជួយខ្ញុំដោយវិធីសាស្ត្របែបណាទេប៉ុន្តែបើសិនជាបងជួយខ្ញុំមិនបានទេរូបថតទាំងអស់នេះខ្ញុំនឹងឲ្យភរិយារបស់បងមើលទាំងអស់ហើយមកដល់ពេលនោះស្ថានភាពបងបែបណាគ្រួសារបងបែបណាខ្ញុំក៏មិនដឹងដែរឥឡូវខ្ញុំដល់ពេលទៅវិញហើយប៉ុន្តែខ្ញុំគ្រាន់ចង់ប្រាប់បងថាការចាំរបស់ខ្ញុំគឺមានតែកំណត់ខ្ញុំទៅវិញហើយ ហើយ បែកមួយប្រុសមានយូរផ្នែកដល់ហើយនៅឡើងពេញកន្លះស្ដោក រាជនីមិនក៏អូនមកមិនប្រាប់ឲ្យបងបានដឹងមុនស្រួលបងរៀបចំទទួលណា អូយរៀបចំស្អីទេបងថាដូចខ្ញុំភ្ញៀវពិសេសមកពីណាអញ្ចឹងណា ធ
តែទោះបីយ៉ាងណាក៏ត្រូវប្រាប់បងឲ្យបងបានដឹងដែរនិយាយចឹងមិនក៏អូនមកម្នាក់ឯងចឹង អូខ្ញុំនឹកក្មួយផោះស្ទាពេកហ្នឹងណាចឹងទៅក៏ឡើងមកលេងក្មួយផោះបងណាយកក្មួយទៅកេងវិញណាខ្ញុំថែបអស់ចិត្តហើយ មកបងស្ទាឆ្លាតគេណាឆ្លាត បងនិយាយចឹងថ្ងៃហ្នឹងបងនឹងភៀវគាត់មកញ៉ាំបាយនៅផ្ទះអត់ អូជាថ្ងៃអាទិត្យធម្មតារដងគាត់មកញ៉ាំបាយនៅផ្ទះតាអូននិយាយដើមមកដល់ភ្លាមហ្មង រាជនី ងាយសួរបង ល្អបងឲ្យមកដល់ពីកា អូខ្ញុំមកដល់មកស្ទូដែរ អូនអញ្ចឹងអូមែនហើយបងមានរឿងសំខាន់ចង់និយាយមិនអី មានរឿងសំខាន់អីបង តិចទៀតអូនឯងដឹងហើយអូនអូនឯងទៅលេងមួយកូនសិនណាបងមានការនិយាយជាមួយអូនតិច អញ្ចឹងបងនៅភាសាជាមួយរាជនីតាមសម្រួលចឹងណារាជនីបងទៅសិនហើយ ចាបង តាំងទទួលទូរស័ព្ទយ៉ាងម៉េចមកខ្ញុំសង្កេតមើលបងនៅភានេះដូចជាមានអារម្មណ៍មិនសូវជាល្អសោះតើគាត់មានការអ្វីលាក់បាំងជាមួយនឹងខ្ញុំបានជាមិនឲ្យខ្ញុំដឹងតាមមានរឿងអីសំខាន់ជាមួយរាជនីទេណាបងទៅណា មិនអត់មកបខំឲ្យខ្ញុំតាក់ទងជាមួយនេះបានថាម្នាក់ហ្នឹងអញ្ចឹង លោកប៉ាអ្នកម៉ាក់ប្រាប់បងថាឲ្យទទួលយកគេ មែនទេវាជាការប៉ັດ ហេតុអីក៏ឯងបោះបង់ឱកាសល្អនេះចោលបានថាគេជាកូនអ្នកមានណារាជនី ក៏ព្រោះតែគេមិនមែនជាជំរឿរបស់ខ្ញុំហ្នឹងហី ជំរឿរបស់ឯងគឺពិភព វាជារឿងរបស់ខ្ញុំមិនក៏បងដឹង ដឹងថាបងឯងដឹងចិត្តឯងទៅបានហើយ តាមខ្ញុំមើលទៅបានបងដឹងពីខ្ញុំច្បាស់បែបហ្នឹងហើយគេនឹងទៅបញ្ចុះបងស្អីខ្លះបានបងបខំឲ្យខ្ញុំតាក់ទងជាមួយគេនេះ ហើយរាជនីស្ដាប់បងណាអូនត្រូវតែទទួលយកគេព្រោះថាវ៉ាន់ថាគេជាកូនអ្នកមានណាគ្រួសារគេមានជីវភាពល្អគេមានតែកិត្តិយសមានតែឈ្មោះមានតែការងារច្បាស់លាស់បើឯងទទួលយកគេឯងគាត់ជាហ៊ុននៅបានស្រួលហើយហេតុផលទាំងអស់ហ្នឹងឯងដែលបងបខំឲ្យឯងទទួលយកគេបងបខំឯងបែបនេះមិនមែនមកពីវ៉ាន់ថាគេមកបញ្ចុះបញ្ចូលបងទេគឺបងខ្លាចតែនេះវ៉ាន់ថាគេទៅរើយកអ្នកផ្សេង ក៏ល្អបើគេទៅហៅមនុស្សផ្សេងក៏ល្អដែរហើយបើសិនជាគេទៅហៅមនុស្សផ្សេងម្នាក់ដែលគេធ្វើឲ្យមានផ្ទៃពោះហ្នឹងទៀតណាកាន់តែល្អជាងហ្នឹងទៀតពួកខ្ញុំគ្មាននិស្ស័យជាមួយនឹងមនុស្សផុសគ្មានទំនួលខុសត្រូវអញ្ចឹងឯង ណែរាជនីមនុស្សផុសណាក៏ចេះខូចនឹងខលដែរសំខាន់ថាគេចេះកែហើយអ្វីដែលសំខាន់គឺគេមានចិត្តស្មោះនឹងស្លាយឯងណាឯងផ្ដល់ឱកាសគេម្ដងទៅណាបង ខ្ញុំផ្ដល់ឱកាសឲ្យគេហើយខ្ញុំសូមបញ្ជាក់ប្រាប់បងម្ដងទៀតថាខ្ញុំអត់ទទួលយកមនុស្សផុសម្នាក់ហ្នឹងដាច់ខាតហើយផលសំខាន់ខ្ញុំអត់មាននិស្ស័យជាមួយគេ និស្ស័យអាចប្រឡោះបដាលបានទេ អត់ទេខ្ញុំអត់យកអ្នកផងដាច់ខាត រាជនីហើយក្មេងស្រីម្នាក់នេះពិតជាកំពូលរឿងពិតមែនរឿងនេះតើខ្ញុំគួរដោះស្រាយយ៉ាងណាចង់ឲ្យគេទទួលយកបានថាគឺជារឿងមិនអាចកើតឡើងបានឡើយនៅក្នុងចិត្តនេះ បងមិនយល់ថាហេតុអីបានជាបងនៅភានេះគាត់បង្ខំឯងឲ្យទៅយកវ៉ាន់ថាអញ្ចឹងសោះ តាមខ្ញុំមើលទៅគោលចំហរបស់គាត់ណាគឺគាត់ចង់ឲ្យខ្ញុំតាក់ទងជាមួយនឹងអានេះមុខជាប់ម្នាក់ហ្នឹង ឬចាស់ក៏ចំហរបស់ឯងវិញយ៉ាងម៉េចដែរ គោលចំហរបស់ខ្ញុំគឺខ្ញុំអាចតាក់ទងអានេះមុខជាប់ម្នាក់ហ្នឹងដាច់ខាត បងឃើញក៏ចំហរបស់ឯងរឹងមកបែបនេះបងគិតថាគ្មានអ្នកណាអាចបង្ខំឯងបានទេព្រោះថារឿងនេះគឺជាសុភមង្គលផ្លូវចិត្តរបស់ឯងណា ហើយចាប់បងគិតមកចំពោះរឿងហ្នឹង មានអីបងនៅខាងអូនជានេះ អរគុណបងថ្លៃដែលឈរនៅខាងខ្ញុំ មិនអីទេ ខ្ញុំចង់ពឹងបងរឿងមួយបានអត់ រឿងអីអូននិយាយមក ចង់ពឹងឲ្យបងទៅនិយាយជាមួយបងនភាកុំឲ្យគាត់បខំខ្ញុំតាក់ទងជាមួយនឹងអានេះមុខជាប់ម្នាក់ហ្នឹងទៀតបើសិនជាគាត់បខំខ្ញុំទៀតណាខ្ញុំនឹងឈប់និយាយហៅគាត់មកជីវិត អូយកុំដល់ថ្នាក់នឹងអីអូន ខ្ញុំផ្ញើបងរឿងហ្នឹងផងណា បានចាប់បងប្រាប់គាត់ឲ្យណា អរគុណបងឯង ចា
បាទ ចាចាអរគុណអូន អរគុណអូនតើអូនញ៉ាំណា មក បងរៀបចំ សាច់ជូនបងនេះ ញ៉ាំអូន បងអូនគិតថាបងនេះមិនគួរណាទៅបង្ខំរាជិនីឲ្យទៅយកបរោះដែលនាងមិនស្រឡាញ់ចឹងទេណា អូនត្រូវឆ្ងាញ់បាយអាហ្នឹងអូនស្ដាប់បងមនុស្សយើងក្រោយរៀបការក៏អាចឆ្លាញ់គ្នាបានដែរអ្វីដែលសំខាន់នៅចំពោះមុខពេលនេះគឺបានថាគេពិតជាស្រឡាញ់រាជិនីនឹងចង់បានរាជិនីខ្លាំងណាស់ បើសិនជាការស្រឡាញ់អាចបណ្ដោះក្រោយការរៀបការបានពិតមែននោះអូនគិតថាបងនេះគួរយករឿងទាំងអស់នេះទៅពិភាក្សាជាមួយវណ្ណថាទៅវាត្រឹមត្រូវជាង អូនឲ្យបងទៅនិយាយvớiវណ្ណថាមិនវិញ គឺឲ្យគេនោះទៅយករីណាម្នាក់ដែលគេមិនស្រឡាញ់ហើយទៅរៀបការជាមួយគេទៅរៀបការរួចការស្រឡាញ់និងការបារម្ភគឺវាកាត់ឡើងតាមក្រោយវិញ នេះអូនឯងនិយាយឌឺបងហ៎ មិនមែនចឹងទេណាគឺអូនគ្រាន់តែចង់ឲ្យបងធ្វើជាបងប្រុសម្នាក់ចេះគិតគូរថ្លឹងថ្លែងនិងយល់ផលលំបាករបស់ប្អូនស្រីបងសាក់គិតមើលបងគួរធ្វើទាំងវើនេះទៅលើប្អូនស្រីដែរឬអត់ដែលនាងបានបដិញ្ញាចិត្តហើយថានាងមិនយកបរោះនោះធ្វើជាប្តីនោះទេបងបើសិនជាបងគ្រាន់តែចង់សម្រេចបំណងប្រាថ្នារបស់បងហើយទៅរំលោភបំពាននៃការឈឺចាប់របស់ប្អូនស្រីណាអូនគិតថាបងគឺជាបងប្រុសម្នាក់ដែលអាត្មានិយមបំផុត ទៅហើយអូនបានហើយឈប់និយាយទៅឆាប់ញ៉ាំ ពិតជាប្លែកណាស់ និយាយដូចជាងាយពេកហើយមិនបានឃើញកូនមួយថ្ងៃហាក់បីដូចជាមិនបានឃើញកូនមួយឆ្នាំនេះបើមិនឲ្យខ្ញុំបានឃើញកូនមួយរយៈទេនេះខ្ញុំច្បាស់ជានៅកូនស្លាប់ស្ទាមិនខាន តែគេដែលឈឺចិត្តអីមិនសោះពេលនេះហើយខ្ញុំជាអ្នកឈឺចិត្តជន់លើឈឺចិត្តទៀតអ្នកដែលឈឺចិត្តជាងគេគឺខ្ញុំទៅវិញហើយចាក់តែមកចិត្តនឹងលែងស្រឡាញ់ខ្ញុំមិនមែនធ្វើជាតារាសម្ដែងបានណាអូន អត់ទេសុំទោសព្រោះដោយសារតែរឿងអាស្រូវច្រើនពេកខ្ញុំគ្មានចំណងក្នុងចិត្តជាមួយរឿងតារាស្អីហ្នឹងឯងជាពិសេសរឿងអាស្រូវតាក់តងប្តីគេហ្នឹងហ្មង